វេលាតិចការងារច្រើនខ្ញុំចង់អានសិភៅដែរប៉ុន្តែខ្ញុំអត់សូវមានពេលខ្ញុំចង់ប៉ុន្តែខ្ញុំអត់មានពេលខ្ញុំគិតថាខ្ញុំនឹងប៉ុន្តែខ្ញុំអត់សូវមានពេលខ្ញុំចង់ជួលគេឲ្យលឿនប៉ុន្តែខ្ញុំមានរឿងច្រើនដែលត្រូវធ្វើខ្ញុំចង់ចង់ណាស់ប៉ុន្តែអត់រកពេលធ្វើមិនបានសោះ បកាន់តែនិយាយថាខ្ញុំគ្មានពេលចរានប៉ុណាយើងក៏កាន់តែអស់ពេលនៅក្នុងការធ្វើអ្វីដែលត្រូវធ្វើនឹងចំពោះមុខចរានប៉ុណ្ណឹងដែរគ្មាននរណាអាចផ្ដាល់ពេលវេលាមកឲ្យយើងបានថែមទៀតដើម្បីសោមលមនិងឲ្យយើងចំណាយតាមការចង់បានរបស់យើងទេហើយគ្រប់គ្នាគឺមានពេលវេលាត្រឹមតែ24ម៉ោងដូចៗគ្នាការដែលពោលថាគ្មានពេលពេលតិចឆ្លៀតមិនបានរវល់នេះរវល់នោះវាគឺជាការខ្ចះខ្ចាយពេលវេលាមួយដែរលទ្ធផលការងារតិច ឬបានច្រើនហើយធ្វើបានប៉ុណ្ណាគឺវាអាស្រ័យថាយើងចេះគ្រប់គ្រងនិងចាត់ចែងពេលវេលាដែលយើងមាននេះយ៉ាងម៉េចរបៀបនៃការរៀបចំចាត់ចែងពេលវេលាគឺវាសំខាន់ណាស់បើយើងមិនដឹងថាខ្លួនត្រូវធ្វើអ្វីទេយើងនឹងមានអារម្មណ៍ថាខ្លួនឯងគ្មានអ្វីដែលត្រូវធ្វើទេហើយបន្ទាប់ពីនោះក៏មានអារម្មណ៍ថាខ្លួនមិនបានកាអត់បានកាអ្វី វាមិនមែនជាកិច្ចការងាយស្រួលពេកទេដែលយើងត្រូវដឹងថាតើថ្ងៃនេះយើងត្រូវធ្វើអ្វីថ្ងៃស្អែកយើងត្រូវទៅណាខែនេះត្រូវសម្រាប់អ្វីខែក្រោយត្រូវធ្វើអីឆ្នាំនេះត្រូវសម្រាប់អីឆ្នាំបន្ទាប់ត្រូវធ្វើអីហើយ5ឆ្នាំក្រោយតើយើងត្រូវទៅដល់ណាប៉ុន្តែបន្ទាប់ពីការគិតទុកដល់ឡំបាយើងនឹងមានផែនទីឬរូបភាពច្បាស់លាស់មួយនៅក្នុងដៃរបស់យើងមនុស្សយើងភ័យច្រើនគឺខ្លាចនៅក្នុងការចាត់ចែងពេលវេលាប្រុសបើចាត់ចែង ពេលវេលាគឺវាមើលទៅដូចជាស ਾਲ ពេលចង្អៀតហើយយើងយល់ថាខ្លួនឯងនឹងបានបងសរិភីពីការធ្វើអ្វីផ្សេងផ្សេងដោយมันចាំបាច់ត្រូវខ្វល់ពីការຈັດចាយញរៀបចំពេលវេលា រវើនៅឲ្យតែរួចមួយថ្ងៃមួយថ្ងៃមិនចាំបាច់ត្រូវខ្វល់ពីអ្វីច្រើនគឺសบายជាងប្រែជីវិតដែលមិនចាំបាច់ត្រូវមានទំលាប់ឬក៏មានវិន័យផ្ទាល់ខ្លួនតើបគ្មានសម្ពីតដល់ខ្លួនឯងរួចហើយជីវិតយើងគឺគ្មានអ្វីផ្លាស់ប្ដូរទេយើងឃើញបែបនោះមិនមែនគឺអត់មានអីផ្លាស់ប្ដូរទេគ្រាន់តែធ្វើរឿងដែលយើងចុះចិត្តធ្វើរឿងសบายសប្បាយតាមតើអារម្មណ៍ចង់បានរបស់យើង វាមិនពិបាកទេព្រោះតាំងតើជួនកាលស្ថានភាពជីវិតដែលសប្បាយភ្លឺភ្លើនរបស់យើងនៅថ្ងៃនេះវាគឺជាអ្នកដែលផ្ដាល់ផ្លែផ្កាអក្រកស្ទើរតែមិនគូអជានៅ10ឆ្នាំឬក៏20ឆ្នាំក្រោយក៏ថាបានដែរដើម្បីទទួលបានរឿងដែលយើងចង់បានឬដើម្បីទៅដល់កន្លែងដែលយើងចង់ទៅវាជាការពិតយើងគឺត្រូវតែធ្វើរឿងដែលយើងអត់ចង់ធ្វើឬក៏ត្រូវដើរកាត់កន្លែងដែលយើងអត់ចង់ឆ្លងកាត់ប៉ុន្តែវាជាលក្ខខណ្ឌចាំបាច់ហើយរឿងចាំបាច់ភាកច្រើនមិនមែនជារឿងដែលយើងចង់ឬមិនចង់ទេ ប៉ុន្តែវាគឺជារឿងរបស់យើងត្រូវតែធ្វើវា។បើគ្មានអ្នកតើខ្ញុំត្រូវរស់បែបណា?គង់អនុញ្ញាតឲ្យអវតារមានន័យមនុស្សដែលយើងស្រឡាញ់សម្រាប់យើងឲ្យសោះព្រោះបែបយ៉ាងនេះវាមិននៃស្មើនឹងថាវត្តមានរបស់គេបានត្រឹមតែចូលមកដើម្បីគ្រាន់តែបំលែងគ្រប់យ៉ាងក្នុងជីវិតយើងតែប៉ុណ្ណោះ។ អ្នកខ្លះនិយាយថាខ្ញុំមិនអាចរស់បានទេប្រសិនបើគ្មានអ្នកប្រសិនបើគ្មានអ្នកតើខ្ញុំរស់នៅបែបណាអ្នកប្រៀបបាននឹងដង្ហើមនៃជីវិតរបស់ខ្ញុំក្លៀននេះវាមានន័យថាបើថ្ងៃណាមួយគ្មានរូបអ្នកខ្ញុំក៏លែងមានជីវិតទៀតដែរតើយើងសុខចិត្តធ្វើជាដង្ហើមរបស់នរណាម្នាក់បានយ៉ាងម៉េចតើយើងសុខចិត្តធ្វើជាភួយដ៏កក់ក្តៅនៃនរណាម្នាក់គ្រប់ពេលយ៉ាងម៉េចនៅពេលដែលយើងស្រឡាញ់នរណាម្នាក់ យើងតែងប្រាថ្នាចង់ឃើញភាពរឹងមាំរបស់គេយើងចង់ឃើញគេមានភាពជាខ្លួនឯងដដដែលតើយើងចង់ឲ្យមនុស្សដែលយើងស្រឡាញ់ធ្វើនេះធ្វើនោះឬផ្លាស់ប្ដូរខ្លួនឯងទាំងស្រុងដើម្បីយើងដោយយើងហៅខ្លួនឯងថាយើងស្រឡាញ់គេបានដោយរបៀបណានៅខណៈដែលយើងថាត់ក្រ ோம் ជំរុញន័យសេចក្តីស្រឡាញ់ពីនរណាម្នាក់ យើងនៅតែចង់មានឱកាសដើម្បីធ្វើនៅអ្វីដែលខ្លួនយើងស្រឡាញ់យើងនៅតែអាចមានពេលវេលាជុំជុំជាមួយគ្រួសារឬមិត្តភ័ក្តិនៅយើងយើងនៅតែអាចមានពេលវេលាស្ងប់ស្ងាត់ដែលយើងត្រូវចំណាយជាមួយខ្លួនឯងខ្លះយើងនៅតែចង់ឈោងចាប់ក្តីស្រមៃរបស់យើងហើយចង់មនុស្សដែលយើងស្រឡាញ់វិញតែយើងមិនចង់បដលអោយគេនៅអ្វីទាំងអស់នេះយ៉ាងម៉េចកើតហេតុដូច្នេះចូលយើងបដលអោយមនុស្សដែលយើងស្រឡាញ់ចេះស្រឡាញ់ខ្លួនគេ ចេះមើលថែខ្លួនគេចេះរឹងមាំដោយខ្លួនគេហើយយើងក៏ស្រឡាញ់គេក្នុងនាមជាគេយើងមិនទាមទារចង់ឲ្យគេធ្វើអ្វីអ្វីដើម្បីតែយើងទេបើថ្ងៃណាមួយគ្មានយើងគេក៏នៅតែអាចរស់នៅជាខ្លួនឯងបាននេះហើយជាអំណោយដ៏មានតម្លៃបំផុតចំពោះសេចក្តីស្រឡាញ់កុំធ្វើឲ្យនរណាម្នាក់បាត់បង់ភាពជាខ្លួនគេក្រោយពេលដែលបាត់បង់វត្តមានរបស់យើងក្នុងជីវិតរបស់គេ ចំណាត់យើងវិញក៏ដូចគ្នាជើងកុំអនុញ្ញាតឲ្យមនុស្សដែលយើងស្រឡាញ់คล้ายជាដង្ហើមរបស់យើងคล้ายជាភួយដណ្ដប់ដកក្តៅរបស់យើងព្រោះយើងត្រូវរស់នៅបន្តទៀតបើទោះបីជាថ្ងៃមួយជីវិតយើងត្រូវដើរទៅមុខដោយគ្មានវត្តមានរបស់គេក៏ដោយ